សាច់ការ៉ុតដែលយើងយកមកធ្វើជ្រក់ក៏ហើយតែការ៉ុតដែលវាគុណភាពខ្ពស់ការ៉ុតរបស់ខ្មែរចាត់ថាយើងគល់ហ្នឹងយើងចោលដោយសារថាស្នូលវាហ្នឹងវារៀងរឹងហើយវាទូចហ្នឹងទៅយើងហាន់កាត់ចាំយកទៅហាន់ពីលើមើលសំបីតែស្នូលក៏តំណង